មានមានអូខេបងឃើញមានអារម្មណ៍ថាដូចទឹកជាអត់មានខ្យល់ទៅឡូនេះសាជាមួយព្រៀនផងអូយមែនឡូមកពីអាយទីណានមកទេទៀតទីណាម្ដង